Hello everyone. So now we're going to lesson number 14, our daily life English conversation. Today we're going to talk about cower. Cower. So what does cower mean and how do we use cowers in a sentence? ចឹងបងប្អូនទាំងអស់ថ្ងៃនេះយើងចូលមេរៀនទី14ការសិក្សាអំពីភាសាអង់គ្លេសជីវិតប្រចាំថ្ងៃនេះចឹងតើពាក្យ cover នេះគេប្រើប្រាស់យ៉ាងម៉េច Okay, so let's go. Alright, so ខ្ញុំឲ្យគេហៅថា structure មួយគឺ to cover somebody មានថា cover នរណាម្នាក់អញ្ចឹងពាក្យថា cover នេះមានន័យថាម៉េច What does cover means? It means to protect or guard from attack. ឃើញទេ To protect or guard from attack. អញ្ចឹងពាក្យថា cover នៅពេលនេះគឺមានន័យថាការពារនរណាម្នាក់ពីការវាយប្រហារឃើញទេ attacked ការវាយប្រហារអញ្ចឹង protect ឬក៏ guard នេះមានន័យថាការពារឬយើងធ្លាប់រៀនសូរ bodyguard អីចឹងណាអង្គរៈអីចឹងទៅអញ្ចឹង protect ឬក៏ guard នេះមានន័យថាការពារអញ្ចឹងការពារនរណាម្នាក់ពីការវាយប្រហារហ្នឹងគេហៅថា to cover ណា to cover អូខេអញ្ចឹងសិក្សាទាំងអស់គ្នានៅក្នុង example Mr. A អញ្ចឹង Mr. A ហ្នឹងគាត់និយាយថា cover me I'm moving in ណា cover me I'm moving in បាទការពារខ្ញុំផងខ្ញុំនឹងធ្វើដំណើរចូលទៅឃើញ I'm moving in នេះខ្ញុំឧទាហរណ៍ថាយើងប៉ូលីសគាត់ទៅចាប់ចោរឬទៅចាប់អីចឹងទៅគាត់ចូលទៅឬក៏ចូលទៅធ្វើដំណើរចូលទៅក្នុងផ្ទះឬក៏ទៅទីជំរកចោរអញ្ចឹងទៅគាត់ប្រាប់គ្នាគាត់ឲ្យ cover me នៅពេលនេះមេថាអ្នកទាំងអស់ហ្នឹងត្រូវត្រៀមកំភ្លើងត្រៀមអីហ្នឹងដើម្បីការពារខ្លាចពួកចោរវាយប្រហារមកគឺគាត់បាញ់ស្កាត់គាត់បាញ់ទប់គាត់បាញ់ការពារអញ្ចឹងទៅឃើញទេចឹង cover me ការពារខ្ញុំផង I'm moving in ខ្ញុំចូលទៅហើយឃើញទេហើយចឹង Mr. B គាត់ថា Yes sir បាទលោក Be careful សូមប្រយ័ត្នផង careful ណាប្រយ័ត្ន Be careful សូមប្រយ័ត្នផង Pay more attention to the back door ចឹង Mr. A នឹងគាត់ប្រាប់គ្នាគាត់ទៀតថាឲ្យ pay more attention pay នេះបងលុយញ៉ាំមកណា more attention នេះយកចិត្តទុកដាក់ឲ្យបានច្រើនឲ្យបានខ្លាំង attention យកចិត្តទុកដាក់ more attention យកចិត្តទុកដាក់ឲ្យបានខ្លាំង to the back door វាថាទ្វារក្រោយអញ្ចឹងមានន័យថាសូមយកចិត្តទុកដាក់ឲ្យខ្លាំងចំពោះទ្វារខាងក្រោយណាសូមយកចិត្តទុកដាក់ឲ្យបានខ្លាំងចំពោះទ្វារខាងក្រោយឲ្យនាំគ្នាមើលប្រយ័ត្នគេរត់ចេញតាមផ្លូវក្រោយអញ្ចឹងទៅអូខេ so ខ្ញុំអានឲ្យស្ដាប់ភាសាទៀត cover me I'm moving in yes sir be careful pay more attention to the back door pay more attention to the back door okay tension នេះការយកចិត្តទុកដាក់អូខេតទៅទៀត alright so Mr. B គាត់ថា Be prepared to cover him while he is walking towards the suspect. Be prepared សូមត្រៀមខ្លួនឃើញទេដើម្បីការពារគាត់នៅក្នុងគណៈពេល while នៅក្នុងគណៈពេល he is walking toward មានថាគាត់ដើរសម្ដៅ walking towards គាត់ដើរសម្ដៅ suspect ជនសង្ស័យ Mr. B គាត់ថា got it ទទួលបានខ្មែរយើងច្រើនបកប្រែទទួលបានឬក៏យល់ខ្ញុំយល់ហើយខ្ញុំដឹងហើយ Be prepared to cover while he's walking towards the suspect got it Be prepared to cover him while he's walking towards the suspect got it Okay toward នេះសំដៅទៅមុខណាបងប្អូនចឹង walking toward នឹងមានថាធ្វើដំណើរសំដៅទៅកាន់ឬសំដៅទៅខាងមុខអូខេសង្ឃឹមថាបងប្អូនអាចយល់បានណាអញ្ចឹងយើងគ្រាន់តែធ្លាប់រៀនពាក្យថា cover ហ្នឹងយើងបកថាកម្រប cover បកប្រែថាក្របអីចឹងទៅហ៎ប៉ុន្តែនៅពេលនេះពាក្យថា to cover somebody អ្វីដែលខ្ញុំចង់បង្ហាត់នេះមានថា to cover somebody SB នៅពេលនេះគឺ somebody ហ្នឹងមានន័យថានរណាម្នាក់អញ្ចឹងកាលណាយើងនិយាយពាក្យថា to cover somebody មានថាការពារនរណាម្នាក់អូខេការពារនរណាម្នាក់ពីការវាយប្រហារការពារនរណាម្នាក់ពីការវាយប្រហារអញ្ចឹងបងប្អូនចាំណា To cover somebody mean to protect or guard from attack
គេមានថាការពារនរណាម្នាក់ពីការវាយប្រហារអញ្ចឹងមេរៀនខ្លីប៉ុណ្ណេះខ្ញុំសង្ឃឹមថាបងប្អូនអាចយល់បានអូខេ I believe you understand and know how to use it from now on about to cover somebody so thank you for watching see you later